ស្រីទៅណាឲ្យផងទៅផងឆ្នាំនេះនោះឡងទៅរាជវត្តណាទៅវត្តស្គន់ឬវត្តទឹកចាជារមណីយដ្ឋានយើងទៅកំសាន្តជុំគ្នាយើងនាំគ្នាលេងឲ្យសប្បាយម្ដងយើងនាំគ្នាលេងឲ្យសប្បាយម្ដងរៀបការនឹងគ្នាឆ្នាំថ្មីកណារៀបការនឹងគ្នាឆ្នាំថ្មីកណារៀបការនឹងគ្នាអូយោសាំគីគ្រប់ហូងផងស្រុងរូបថ្ងៃមាត់មកគ្រប់ស្រុកឲ្យប្របីថ្ងៃតំប្រាសាទរៀបមានសំថ្មីថ្ងៃប្របីនេះឲ្យឡងជួបជួនថ្ងៃប្របីនេះឲ្យឡងជួបជួនថ្ងៃប្របីនេះឲ្យឡងជួបជួនបងហើយនឹងស្រីគិតថ្មីចូលទៅសភាពញញឹមជាតិសង្ឃឹមដល់ពូយើងគ្រប់គ្នាជាតិសង្ឃឹមពូយើងគ្រប់គ្នាជាតិសង្ឃឹមពូយើងគ្រប់គ្នាចូលឆ្នាំថ្មីនេះសែនសប្បាយអស្ចារ្យគ្រប់វត្តគ្រប់បាភៀងខាងនឹងថ្មីស្នេហ៍អូននឹងបងប្រាគាត់មានន័យពេលចូលឆ្នាំថ្មីរំស្គាល់ដៃនឹងប្រងយើងរំស្គាល់ដៃអស់សប្បាយក្រោយយើងរំស្គាល់ដៃជាមួយជីវ៉ាព្រមឲ្យពួកយើងនាំគ្នាសច្ចាផុតឆ្នាំថ្មីកាលណាគឺរៀបការនឹងគ្នាឆ្នាំថ្មីកាលណាយើងការនឹងគ្នាឆ្នាំថ្មីកាលណាយើងការនឹងគ្នាពួកយើងឆ្នាំគីគ្រប់ហូបគ្រប់ស្រុកលោកថ្ងៃមកមកគ្រប់ស្រុកឲ្យប្របីថ្ងៃតំប្រាសាទលោកមានសុខថ្ងៃថ្ងៃប្របីនេះឲ្យឡងជុំជួនប្របីនេះឲ្យឡងជុំជួនថ្ងៃប្របីនេះឲ្យឡងជុំជួនបងហើយនឹងស្រីគ្មានថ្មីមនីមនាអំពូមីញានំគ្នាស្វាគមតោភ្ញៀវទេសចរសភាពញញឹមជាតិសង្ឃឹមដល់ពួកយើងគ្រប់គ្នាជាតិសង្ឃឹមពួកយើងគ្រប់គ្នាជាតិសង្ឃឹមពួកយើងគ្រប់គ្នាចូលឆ្នាំថ្មីនេះសែនសប្បាយអស្ចារ្យគ្រប់វត្តគ្រប់បាជាញាណារាប់ពងរាប់ស្គាល់ដៃឲ្យសប្បាយប្រយើងរាប់ស្គាល់ដៃឲ្យសប្បាយម្ដងThank you.
องทาอ้อยโอ้นางาเชื่อจันเปียเดลบองทาอ้อยโอ้นางาเชื่อจันอ้อยใส่นางานั้นจัดบ้ากำปรีในการกำสานต่อสัมโบ้ใหม่